ជំរាបសួរលោកស្រីនិងកញ្ញាដែលកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងរបស់វិទ្យុវាយោដែលផ្សាយចេញពីរាជធានីភ្នំពេញមានព្រះកងមួយរយប្រាំចុចប្រាំមួយរយពីរចុចប្រាំផ្សាយបន្តទៅកាន់ខេត្តព្រះសីហនុនិងប៉ាសប្រាំបីអេហ្វអឹមផ្សាយបន្តទៅកាន់ខេត្តបាត់ដំបងនិងខេត្តសៀមរាបខ្ញុំក៏សូមស្វាគមន៍លោកអ្នកដែលកំពុងស្ដាប់តាមរយៈគេហទំព័ររបស់វិទ្យុវាយោនិងកំពុងស្ដាប់ក៏ដូចជាកំពុងទស្
លោកសំរៀងស៊ីចំអកកគណៈបកប្រជាជនគ្មានគម្រោងប្តឹងលោករឿងកប្រាំដែរអ្នកវិភាគយល់ឃើញយ៉ាងណាចំពោះអរិយាប័ត្ររបស់លោកហ៊ុនសែននៅក្នុងរយៈពេលចុងក្រោយនេះឈ្មោះមានអំណាចកំពុងខ្ចីដៃពលរដ្ឋក្រីក្ររុញសំទោស កំពុងខ្ចីដៃពលរដ្ឋក្រីក្ររុករៀនកັບអំផ្លាញព្រៃឈើនៅកោះរុងចំណែកឯចំណងជើងព័ត៌មានអន្តរជាតិលោកបានគីមូនប្រកាសឈប់ប្រជែងយកតំណែងប្រធានាធិបតីកូរ៉េខាងត្បូងអង្គការលើកលែងទោសអន្តរជាតិព្រមមានពិបត្តិអុក្រិតកម្មប្រឆាំងមនុស្សជាតិនៅហ្វីលីពីនព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវត្ថុខ្មែរអន្តរជាតិ VAYO FM ពីខ្ញុំបានចោទពួកគាត់ថាជាឧក្រិដ្ឋជនសំទោសថាជាជនឧក្រិដ្ឋដែលពាក់ព័ន្ធក្នុងឧក្រិដ្ឋកម្មប្រឆាំងមនុស្សលោកគឺការអនុវត្តផែនការកោប្រាំនៅប្រទេសកម្ពុជាពីឆ្នាំ1៩៨៤ដល់ឆ្នាំ1៩៨៨ក៏ពួកគាត់ទាំងពីរនាក់នេះអត់ហ៊ានប្តឹងខ្ញុំទេពីព្រោះខ្លាចសកលលោកលាតត្រដាងពីប្រវត្តិសាស្ត្រប្រទេសកម្ពុជាកាលពីសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលជារបបបន្តដោយកងទ័ពយួនឈ្លានពានបន្តែគណៈបកប្រជាជនកម្ពុជាប្រកាសថាមិនបដិងលោកសំរៀងស៊ីពីរឿងកោប្រាំទេទុកឲ្យពលរដ្ឋជាអ្នកវិដំឡៃចុះសូមអញ្ជើញស្ដាប់ខាត់ស្ទីរាយការណ៍ព័ត៌មាននេះបណ្ដឹងរបស់លោកហ៊ុនសែនបដិងលោកសំរៀងស៊ីមានដល់ 3 បណ្ដឹងបណ្ដឹងទី1បាត់បរិហាគេតាក់ទងនឹងចំនួនឡែកនៅលើទំព័រ Facebook ដែលលោកសំរៀងស៊ីថាបានមកពីការទិញឬជួលមនុស្សក្រីក្រដែលអត់ការងារធ្វើឲ្យបង្កើតគណនីคล้ายៗដើម្បីផ្ដល់ឡែកឲ្យលោកហ៊ុនសែន បណ្ដឹងទី 2 តាមរយៈមេធាវីរបស់ខ្លួនលោកហ៊ុនសែនបានប្តឹងលោកសំរងស៊ីតាក់ទងនឹងការចោទប្រកាន់ដែលលោកសំរងស៊ីចោទថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាអ្នកសម្លាប់អ្នកវិភាកនយោបាយលោកកែមលីនិងបណ្ដឹងទី 3 ចុងក្រោយនេះលោកគីតិចមេធាវីការពារក្តីឲ្យលោកហ៊ុនសែនបានប្តឹងលោកសំរងស៊ីទាមទារសំណងជំងឺចិត្ត1លានដុល្លារសហរដ្ឋអាមេរិកពីបទបរិហាគេជាសាធារណៈដែលថាលោកហ៊ុនសែនបានសូកលុយ 1 លានដុល្លារដល់កញ្ញាធីសវណ្ណថាដើម្បីឲ្យបំបែកគណៈបកសង្គ្រោះជាតិ ចំណែកបណ្ដឹងរបស់លោកហេងសំរិនបានប្តឹងប្រធានគណៈបកប្រឆាំងរូបនេះពីបទបរិហាគេលោកបន្ទាប់ពីលោកសំរងស៊ីបានបង្ហោះរូបភាពវីដេអូមួយនៅលើទំព័រ Facebook របស់ខ្លួនថាតុលាការសម័យរដ្ឋកម្ពុជាក្នុងទសវត្សរ៍ឆ្នាំ1980ដែលមានលោកហេងសំរិនជាប្រមុខរដ្ឋនោះបានកាត់ទោសសម្តេចឪព្រះនរោត្តមសីហនុជាជនក្បត់ជាតិ តាក់ទងនឹងការប្តឹងពីសំណាក់មេដឹកនាំគណៈបកកណ្ដាលអំណាចខាងលើលោកសំរងស៊ីដែលត្រូវបានរដ្ឋាភិបាលដាក់បំរាមមិនឲ្យចូលស្រុកផងនោះបានប្រកាសក្តែងក្តែងពីក្រៅប្រទេសមកថាលោកហ៊ុនសែននិងលោកហេងសំរិនហ៊ានប្តឹងរូបលោកតែរឿងកំបីកំបុកអត់បានការតែប៉ុណ្ណោះ ប៉ុន្តែចំពោះរឿងដែលលោកចោទពួកគាត់ថាជាជនអក្រិតដែលពាក់ព័ន្ធក្នុងអក្រិតកម្មប្រឆាំងមនុស្សលោកគឺការអនុវត្តផែនការកោប្រាំនៅប្រទេសកម្ពុជាពីឆ្នាំ1984ដល់ឆ្នាំ1985ដែលជាការចោទប្រកាន់ដ៏ធ្ងន់ធ្ងរបំផុតនោះពួកគាត់ទាំងពីរនាក់អត់ហ៊ានប្តឹងទេ អត់ហ៊ានប្តឹងពីព្រោះគាត់ខ្លាចសកលលោកលាតត្រដាងពីប្រវត្តិសាស្រ្តរបស់កម្ពុជាកាលពីសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលជារបបបន្តដោយវៀតណាម ប៉ុន្តែលោកសុកអេសានមន្ត្រីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានថ្លែងតបទៅលោកសំរងស៊ីវិញថារឿងដែលលោកសំរងស៊ីវាយប្រហាររិះគន់លោកហេងសំរិននិងលោកហ៊ុនសែនពីផែនការកោប្រាំគណៈបកប្រជាជនកម្ពុជានឹងមិនប្តឹងលោកសំរងស៊ីទេទុកឲ្យពលរដ្ឋជាអ្នកវាយតម្លៃចោះព្រោះផែនការកោប្រាំគឺដើម្បីទប់ស្កាត់ពួកខ្មែរក្រហមមិនឲ្យវិលត្រឡប់មកកាប់សម្លាប់ខ្មែរជាថ្មីហើយអ្វីដែលលោកសំរងស៊ីប្រឆាំងផែនការនេះមានន័យ
ខ្ញុំយល់ថាយើងមិនបាច់ប្តឹងទេទុកឲ្យប្រជាពលរដ្ឋលោកវាយតម្លៃស្ដើសមរង្ស៊ីជាមនុស្សប្រភេទណាគឺព្រោះយើងដឹងថាផែនការក 5 ហ្នឹងគឺផែនការទប់ស្កាត់មិនឲ្យរបបបល្ល័ង្កពុះសាវិលត្រឡប់មកកាប់សម្លាប់ប្រជាជនជាថ្មីឡើងវិញចឹងទេបើសមរង្ស៊ីស្គាល់ទោសផែនការក 5 បានស្ដីថាសមរង្ស៊ីចង់ឲ្យខ្មែរក្រហមមកកាប់សម្លាប់ប្រជាជនជាថ្មីទៀតហ្នឹងយល់ថាមិនពិបាកយល់ទេណា សូមបញ្ជាក់ថាផែនការក 5ក្នុងរបបអតីតសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលដឹកនាំដោយលោកហ៊ុនសែននិងលោកហេងសំរិនត្រូវបានលោកសំរង្ស៊ីលើកមកធ្វើជាប្រធានបទដើម្បីរិះគន់វាយប្រហារមកលើឋានៈដឹកនាំគណៈបកកណ្ដាលអំណាចបច្ចុប្បន្នដែលជាអតីតក្បាលម៉ាស៊ីននៃផែនការក 5នេះកាលពីទសវត្សឆ្នាំ1980ដល់ឆ្នាំ1983ប៉ុន្តែមន្ត្រីរដ្ឋាភិបាលថាការវាយប្រហាររបស់លោកសំរង្ស៊ីគឺប្រឆាំងពីការពិតទាំងស្រុង ជាការកត់សម្គាល់ផងដែរទើបតែគ្រប់រឿងរ៉ាវដែលលោកសំរង្ស៊ីចោទប្រកាន់ធ្វើឲ្យប៉ះពាល់ដល់ឋានៈដឹកនាំរដ្ឋាភិបាលតែងតែមានបណ្ដឹងប្តឹងលោកសំរង្ស៊ីរហូតធ្វើឲ្យលោកវ៉ាន់កោបង្ខំចិត្តរត់គេចទៅសំងំរស់នៅឯក្រៅប្រទេស មួយរយៈពេលចុងក្រោយនេះប្រមុខរដ្ឋាភិបាលកម្ពុជាបានបង្ហាញអារម្មណ៍ក្រេវក្រោធនិងបានព្រមមានធ្ងន់ធ្ងន់មកលើឋានៈដឹកនាំគណៈបកសង្គ្រោះជាតិការព្រមមានរបស់លោកនាយករដ្ឋមន្ត្រីមានដូចជាការចងរឹបអូសទ្រព្យសម្បត្តិលោកសំរង្ស៊ីនិងស្នាក់ការទីស្នាក់ការគណៈបកសង្គ្រោះជាតិការចងឲ្យមានច្បាប់ស្ដីពីអ្នកនយោបាយដែលមានទោសគ្មានសិទ្ធិធ្វើនយោបាយរួមនឹងការរារាំងមិនឲ្យរដ្ឋមន្ត្រីចូលបំភ្លឺនៅរដ្
លោកស្រីនឹងកញ្ញានឹងបានជ្រាបព័ត៌មានលម្អិតនៅក្នុងនីតិហេតុការណ៍សំខាន់នាពេលបន្តិចទៀតដែលរៀបចំជូនដោយសាវិសាល With you, VAYO FM, ព័ត៌មាន ឈានមុខ បៃឡែងងារមកនិយាយរឿងសំណុំរឿងលោកហុងសុខហួរនិងលោកអ៊ុំសំអានវិញម្ដងសំណុំរឿងដំណាងរាជគណៈបកប្រឆាំងពីររូបគឺលោកហុងសុខហួរនិងលោកអ៊ុំសំអានពិតជាធ្ងន់ធ្ងរមិនអាចលើកលែងទោសបានទេនេះបើតាមការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ុន្តែលោកមេធាវីសុកសំអឿនអះអាងថាសំណុំរឿងលោកហុងសុខហួរនិងលោកអ៊ុំសំអានអាចស្នើប្រាំ 50 លើកលែងទោសបានប្រសិនបើលោកនាយករដ្ឋមន្ត្រីចង់ធ្វើស្ដាប់សេចក្តីរាយការណ៍នេះលម្អិតជូនដោយអឿនភិរាតាំងនាមជាប្រមុខដឹកនាំរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនអះអាងថាលោកនឹងប្រាស្រ័យជានាយករដ្ឋមន្ត្រីដើម្បីពិនិត្យមើលសំណុំរឿងមនុស្សមួយចំនួនដែលអាចស្នើលើកលែងទោសបានលោកហ៊ុនសែនលើកឡើងថាមានសំណុំរឿង 3 ផ្សេងគ្នាគឺទីមួយករណីមន្ត្រីសិទ្ធិមនុស្សនៅកិលិកាធិការរងគោះជបទី 2 ករណីសកម្មជនបង្កនិងទី
លោកមិនអាចពិចារណាចំពោះការលើកលែងទោសបានទេលោកថាសំណុំរឿងតាក់ទងទៅនឹងការខ្លែងមិនឡំឯកសារនិងប្រើឯកសារខ្លែងគឺធ្ងន់ធ្ងរពេកមិនអាចប៉ះពាល់បានទេករណីហុងសំហួរនិងហុងសមានករណីនេះគឺមិនអាចប៉ះពាល់បានទេព្រោះវាធ្ងន់ធ្ងរពេកតាក់ទងនឹងការខ្លែងមិនឡំឯកសារនិងប្រើឯកសារខ្លែងអានឹងសូមផ្ដាំទៅហុងសំហួរ ไทยต้องอะไรได้องค์สมานอานาวุฒิมันดูที่โอ้ยองค์มันมันต้องมันได้ต้องอานาวุฒิมันดูกูมันจะท้าลูกห้องสักหัวมันใจจนกูพูดกันนะปะสังกูรู้จิตระบาลตลาดกาสมรัยปั้นเต็นโตดับปนธนิกีพรำปีชนำกาลปิดไงตีพรำปีขายบริการชนำปีปอนดับพรำมุ้ยกล่าวบอดจอดจำนวนใบบอดละเมอเตะตองตันหนึ่งปัญหาพรมแดนกัมพูชีเวียดนามจำนายลูกอมสมานดำนางริกนะปะสังกูรู้จิตระบาลตลาดกาสมรัยปั้นเต็นโตดับปนธนิกีระยะเปลปีชนำพรำมุ้ยแค่หนึ่งปีในประบุนเรียนเรือกาลปิดไงตี
បញ្ហានេះលោកមេធាវីសុកសំអឿនប្រវត្តិជីវយោនៅថ្ងៃទី1ខែកុម្ភៈនេះថាសំណុំរឿងលោកហងសុកហួរនិងលោកអ៊ុំសំអានអាចស្នើព្រះមហាក្សត្រលើកលែងទោសបានប្រសិនបើលោកនាយករដ្ឋមន្ត្រីចង់ធ្វើលោកបញ្ជាក់ថាបើរឿងក្តីទាំងនោះខ្លាយជាស្ថាពរហើយគឺអាចស្នើលើកលែងទោសបាន ហើយយើងមិនគេអាចលើកលែងបានក៏ប៉ុន្តែបើរឿងក្តីនឹងទីជាស្ថាបពរអានឹងគាត់អាចលើកលែងបានតែហើយយើងរំខានមានណៃទេក្បាលចំណែកឯសំណុំរឿងមន្ត្រីសិទ្ធិមនុស្សនៃសមាគមអាត់ហុកបួនរូបនៅកិលិកាធិការរងគូជបមួយរូបលោកហ៊ុនសែនបានលើកឡើងថាប្រសិនបើតុលាការបិទការស៊ើបសួរហើយដំណើរការក្តីចប់សពគ្រប់នោះលោកនឹងអាចពិចារណាសុំការលើកលែងទោសដោយករណីលោកមេឃុំសៀងចែត
nâng xông nôm rưỡng lô cơm sục hạ phong đại. Đại lại cả rần này sạc mà chôn đầy thật lý bằng có, đại chia xông nôm rưỡng biên trả rất có bạc cảm nú, lô khôn xa anh ăn thá lô nâng bình nịch mơ thả tá, nẹ nám miên tổ xa chuyện kỳ, hỏi lô nâng phá sách chìa nì dụ rõ bằng trấy, tàm chú bắp phân thần kia đám bấy xông lực lên tù. ងារមកនិយាយអំពីរឿងសាលារីធានីភ្នំពេញវិញម្ដងកាលពីថ្ងៃទី15ខែសីហាឆ្នាំ2016កន្លងទៅសាលារីធានីភ្នំពេញបានចេញសេចក្តីជូនដំណឹងដល់ក្រុមហ៊ុនទូរសាពទូរទស្សន៍និងអ៊ីនធឺណិតព្រមទាំងអ្នកដែលពាក់ព័ន្ធសហការជាមួយនឹងក្រុមជំរុញរដ្ឋបាលរដ្ឋបាលរីធានីភ្នំពេញរៀបចំកាត់ទម្លាក់បណ្ដាញខ្សែកាបលើអាកាសដាក់ចូលបំពង់បណ្ដាញក្រំដីដើម្បីពង្រឹងសុវត្ថិភាពនៃបណ្ដាញខ្សែកាបនិងលើកកម្ពស់សុខភាព
ការរីកធានីភ្នំពេញបានបញ្ជាក់ថាមានក្រុមហ៊ុនមួយចំនួនបានភ្ញាក់រលឹកមកកាត់ទម្លាក់បណ្ដាញខ្សែការរបស់ខ្លួនដាក់ចូលបំពង់បណ្ដាញក្រំដីតាមការជូនដំណឹងរបស់សាលាក្រុងហើយបន្ទាប់ពីសាលាក្រុងមានចំណាត់ការបញ្ហានេះសូមអញ្ជើញស្ដាប់ប្រសាសន៍លោកមេតមីភក្តីដែលរៀបចំជូនដោយសេងបារាំង ការផ្សាយទូរស័ព្ទឬខ្សែអ៊ីនធឺណិតនេះនឹងសម្រាប់ក្រុមហ៊ុនណាដែលគាត់មិនបានអនុវត្តតាមពីបានចុះអនុវត្តជំនការរដ្ឋបាលទៀតគាត់ទៅយើងជួយជ្រែកជួយនឹងណែនាំទៅវិញគាត់អនុវត្តខ្លួនឯងតែមានក្រុមហ៊ុនខ្លះគាត់នៅតែមិនទាន់អនុវត្តហ្នឹងគឺយើងបានចេញក្រុមការងារមកយើងហ្នឹងគឺចុះទៅតាមដងអ្នកដែលគាត់ឃើញមានការរបស់យើងចាប់ដើមចុះកាត់ផងហើយគាត់ភាក់រលឹកនឹងការអនុវត្តខ្លួនឯងផងអញ្ចឹងត្រឡប់ទ
ដែលបានចូលទស្សនារមណីយដ្ឋានអង្គរត្រូវបានដំឡើងថ្លៃទៅតាមគម្រោង ជាបីប្រភេទគឺសម្រាប់ប្រភេទបានទស្សនាមួយថ្ងៃមានតម្លៃ30៧ដុល្លារបានចូលទស្សនាបីថ្ងៃមានតម្លៃ60ពីរដុល្លារមានសុពលភាពដល់ថ្ងៃនិងប្រភេទបានចូលទស្សនា7ថ្ងៃតម្លៃ70ពីរដុល្លារមានសុពលភាពមួយខែតម្លៃថ្មីបានចូលទស្សនាទាំងបីប្រភេទនេះត្រូវដកចំនួនពីដុល្លារសម្រាប់ចូលមូលនិធិមន្ទីរពេទ្យគុណធៈបុប្ផាគូបញ្ជាក់ថានៅឆ្នាំ2016មានភ្ញៀវទេសចរបរទេសជាង2លាននាក់បានទិញបានចូលទស្សនាតំបន់អង្គរកើនឡើង 4.6%បើធៀបនឹងឆ្នាំ 2015 នាយកអំពីពលករពរដ្ឋខ្មែររងគ្រោះវិញម្ដងបើទោះបីជាមានការចាត់វិធានការទប់ស្កាត់នេះពីរដ្ឋាភិបាលកម្ពុជាក្នុងការលុបបំបាត់អំពើជួញដូរមនុស្សនិងបាត់ល្មើសកេងប្រវ័ញ្ចផ្សេងៗនិងបោកបញ្ឆោតពលករដែលប៉ះពាល់ដល់សិទ្ធិមនុស្សក៏គេសង្កេតឃើញនៅក្នុងឆ្នាំ2016បញ្ហាទាំងនេះនៅតែកើតមានជាបន្តបន្ទាប់គឺពលរដ្ឋខ្មែររងគ្រោះដោយអំពើជួញដូរចំនួន364នាក់ត្រូវបានជួយសង្គ្រោះមកកម្ពុជាវិញ លោកសេនីងកញ្ញាក្រឡេកទៅមើលអំពីព្រឹត្តិការណ៍ដែលកើតឡើងនៅឯកោះរុងស្ថិតនៅក្នុងខេត្តព្រះសីហនុរបស់កម្ពុជាយើងគឺមានការលើកឡើងយ៉ាងផុសផុលតាមបណ្ដាញសង្គម Facebook ថាព្រៃឈើនៅកោះរុងបានរងការបំផ្លាញទន្ទ្រានយកដីយ៉ាងអនាធិបតេយ្យពីឈ្មួញអ្នកមានអំណាចក្រោមរូបភាពជួលប្រជាពលរដ្ឋក្រីក្រឲ្យកាប់រុករានដើម្បីបន្លំផ្ទះអាជ្ញាធរពាក់ព័ន្ធទៅនឹងបញ្ហានេះអភិបាលខេត្តព្រះសីហនុមិនទាន់អាចបញ្ជាក់បានឡើយទេដោយគ្រាន់បង្ហើបថានៅក្នុងប្រតិបត្តិការបង្ក្រាបការកាប់ឈើនៅកោះរុងនោះបានរឹបអូសឧបករណ៍ប្រើប្រាស់ និងខត់ខ្លួនបរិវត្តដែលជាអ្នកស៊ីឈ្នួលកាប់ឈើនេះមួយចំនួនសូមស្ដាប់ថាចន្ទីលោកយុនមានអភិបាលខេត្តព្រះសីហនុបានប្រើវិសុវយោនៅថ្ងៃទី1ខែកុម្ភៈថាកងកម្លាំងចម្រុះបានរឹបអូសរណារយន្តចំនួន11គ្រឿងនិងមនុស្សមួយចំនួននៅក្នុងប្រតិបត្តិការបង្ក្រាបការកាប់ព្រៃឈើអនាធិបតេយ្យនៅកោះរ៉ុងស្ថិតនៅក្នុងខេត្តព្រះសីហនុបន្ទាប់ពីខត់ខ្លួនសមត្ថកិច្ចបានណែនាំប្រជាពលរដ្ឋទាំងនោះមុនដោះលែងឲ្យពួ
ហើយអាចគាត់ជប់ធ្វើការកាត់ជឿដើម្បីទៅមិនធនធានទៀតយើងអត់មានឱកាសទីកន្លែងយ៉ាងជឿនិយាយមិនធំតែកម្មវិធីទូសាប់ក៏តែប្រឡាក់ប៉ុនគុំជឿប៉ុនគុំលោកហើយទៅអីអាភិបាលខេត្តប្រសេះអនុរុកនេះបាទដឹងមិនថែមទៀតថាពលរដ្ឋដែលខកខ្លួនរួមជាមួយឧបករណ៍អាចឈើផងនោះមានខ្លះជាពលរដ្ឋនៅតំបន់នេះនិងខ្លះទៀតជាពលរដ្ឋចំណាក់ស្រុកហើយប្រៃឈើដែលពួរគាត់បានកាប់គឺសិនត្រូវដំបន់ការពារលោកបញ្ជាក់បន្ថែមថា
ពីព្រោះលោកទៅទទួលបានរបាយការណ៍បង្ក្រាបនៅព្រឹកមិញដូច្នេះរងចាំការពិនិត្យបន្ថែមសិន ការបដានឹងខ្ញុំអត់អាចនឹងភ្លេចបានព្រោះរបាយការណ៍មកអត់ទេបន្តខ្ញុំព្រឹកមិញតាមនេះតោះលោកយុនមិនបានបញ្ជាក់បន្ថែមថាវិធានការបន្តដើម្បីទប់ស្កាត់ការប្រឆេះបានអាណាធិបតេយ្យនៅកោះរងនេះអញ្ញាធិការនឹងបន្តចុះល្បាតនិងអប់រំណែនាំប្រជាពលរដ្ឋដែលរស់នៅតំបន់នោះឲ្យយល់ពីសារៈសំខាន់នៃព្រៃឈើដោយឡែកប្រសិនបើរកឃើញមានការកាប់បំផ្លាញព្រៃឈើនៅក្នុងតំបន់ការពារវិញនិងចាប់វិធានការតាមផ្លូវច្បាប់ គូជម្រាបជូនផងដែរថាដីព្រៃនៅកោះរងមានដីព្រៃស្ថិតនៅក្រៅតំបន់ការពារដែលអាញាធរបានវោហវែងជុំប្រជាពលរដ្ឋនៅក្នុងអាស្រ័យផលនៅទីនោះហើយដីខ្លះមានដំណាំនិងដើមឈើតូចធំនៅលីឡំគ្នាដល់ឡែកដីព្រៃដែលជាតំបន់ការពារស្ថិតនៅកោះរងនេះមានចំនួន 2500 ហិកតាបាននឹងកំពុងរៀបចំចុះបញ្ជីជាដីរដ្ឋផងដែរនេះបើតាមការបញ្ជាក់ពីប្រធានមន្ត្រីប្រធានខេត្តប្រសែនុលោកមុតសុធិរិទ្ធ ព័ត៌មាន អន្តរជាតិ ខ្ញុំនឹងបោះបង់គោលបំណងធ្វើជាប្រធានាធិបតីចោលដើម្បីសម្រេចឲ្យបានការផ្លាស់ប្តូរនយោបាយនិងការរួបរួមនេះជាសម្ដីរូបបានគីមុនប្រកាសក្នុងពេលធ្វើសន្និសីទសារព័ត៌មាននៅរដ្ឋសភាលោកថ្លែងបែបនេះបានបង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយក៏ស្របពេលកូរ៉េខាងត្បូងកំពុងជួបបញ្ហានយោបាយពេញភេងរីកាជូនព័ត៌មាននេះបន្ថែម អតីតអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមួនបាននិយាយនៅថ្ងៃទី1កុម្ភៈនេះថាលោកនឹងមិនចូលរួមប្រគល់ប្រជែងធ្វើជាប្រធានាធិបតីកូរ៉េខាងត្បូងឡើយនេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានកូរ៉េខាងត្បូងយុនហាប់លោកបានគីមួនបានថ្លែងក្នុងពេលធ្វើសន្និសីទកាសែតនៅគ្មានការគ្រោងទុកនៅរដ្ឋសភាបន្ទាប់ពីជួបជាមួយថ្នាក់ដឹកនាំនៃគណៈបកអភិរក្សនិយមលោកបន្តថា ខ្ញុំនឹងបោះបង់បំណងប្រាថ្នារបស់ខ្ញុំដើម្បីសម្រេចឲ្យបាននូវការផ្លាស់ប្តូរនយោបាយក្រោមការដឹកនាំរបស់ខ្ញុំហើយខ្ញុំនឹងបង្រួបបង្រួមប្រទេសនេះខ្ញុំពិតជាខកចិត្តយ៉ាងខ្លាំងដោយសារតែឥរិយាបថអាត្មានិយមការមើលមិនឃើញវែងឆ្ងាយនិងការគិតថាគ្មានន័យក្នុងការផ្លាស់ប្តូរលោកបានគីមួនបានក្រំតំណែងជាអគ្គលេខាធិការអង្គការសហប្រជាជាតិពីអាណត្តិស្មើនឹង10ឆ្នាំ លោកជាមនុស្សម្នាក់ដែលថ្នាក់ដឹកនាំអន្តរជាតិគោរពស្រឡាញ់ហើយលោកក៏បានដឹកនាំអង្គការកំពូលរបស់ពិភពលោកមួយនេះសម្រាប់បានការងារសំខាន់ៗជាច្រើនដែរមើលឃើញពីសមត្ថភាពប្រជាជនកូរ៉េខាងត្បូងទទួលចង់ឲ្យលោកបានគីមួនចូលមកដឹកនាំប្រទេសក្នុងតំណែងជាប្រធានាធិបតីប៉ុន្តែអ្វីៗមិនដូចក្តីរំពឹងដែលលោកបានប្រកាសបោះបង់បំណងប្រាថ្នាចោលចង់ងាកមកដោះស្រាយបញ្ហាប្រឈមវិញ សូមបញ្ជាក់ថាកូរ៉េខាងត្បូងបច្ចុប្បន្នកំពុងមានរឿងរ៉ាវជំរុញចម្រាស់កើតឡើងពាក់ព័ន្ធទៅនឹងរឿងអាស្រូវប្រធានាធិបតីលោកស្រីប៉ាក់គុនហេរហូតលោកស្រីត្រូវបានគណៈបកប្រឆាំងដាក់ញត្តិសុំទម្លាក់ចេញពីតំណែងលោកស្រីប៉ាក់គុនហេមិនអាចបំពេញតួនាទីបានទេនៅពេលនេះហើយកិច្ចការត្រូវប្រគល់ឲ្យប្រធានាធិបតីស្ដីទីទើបតែងតាំងវិញលោកស្រីកំពុងជួបពាក់ព័ន្ធនឹងរឿងអាស្រូវពុករលួយជាមួយមិត្តភ័ក្តិនិងការអនុញ
ក៏ដែលខាងត្បូងមិនទាន់រកច្រកចេញឃើញឡើយជុំវិញករណីកំពុងស្មុគស្មាញ រដ្ឋមន្ត្រីនៃក្រសួងការពិជិតថ្មីអាមេរិកត្រូវចាក់ចេញពីអាមេរិកនៅថ្ងៃទី1ខែកុម្ភៈនេះឈ្មោះទៅទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងហើយលោកនឹងបន្តដំណើរទៅទីក្រុងតូក្យូប្រទេសជប៉ុននៅថ្ងៃទី3ខែកុម្ភៈនៅក្នុងដំណើរទស្សនកិច្ចលើកដំបូងចាប់តាំងពីការចូលកាន់តំណែងលោកចេម៉ាទីត្រូវគេរំពឹងថានឹងលើកឡើងពីការប្តេជ្ញាចិត្តទាក់ទងទៅនឹងបញ្ហាសន្តិសុខសម្រាប់សម្ព័ន្ធមិត្តកូរ៉េខ
វិទ្យុ VAYO FM ខ្សែជូនទាំងព័ត៌មានទាំងសំឡេងចាប់តាំងពីលោកប្រធានាធិបតីថ្មីហ្វីលីពីនចូលកាន់តំណែងមនុស្សជាង 2,000 នាក់ត្រូវបានប៉ូលីសសម្លាប់និង 7,000 នាក់ផ្សេងទៀតស្លាប់ក្នុងលក្ខខណ្ឌមិនអាចពន្យល់បានក្នុងសង្គ្រាមប្រឆាំងគ្រឿងញៀនជុំវិញករណីនេះអង្គការលើកលែងទោសអន្តរជាតិបានចេញការព្រមានថាប៉ូលីសហ្វីលីពីនអាចប្រឈមនឹងបទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិសូមស្ដាប់ពេញផែនចូលមកលម្អិតព័ត៌មានជាថ្មីម្ដងទៀតយុទ្ធនាការបង្ក្រាបគ្រឿងញៀនរបស់ហ្វីលីពីនបានធ្វើឲ្យកក្រើកដល់អន្តរជាតិព្រោះតែការសម្លាប់មិនរើសមុខអ្នកពាក់ព័ន្ធត្បិតថាវាល្អសម្រាប់ហ្វីលីពីននៅក្នុងការដោះស្រាយបញ្ហាគ្រឿងញៀនក៏ប៉ុន្តែអង្គការលើកលែងទោសអន្តរជាតិបាននិយាយថាប៉ូលីសហ្វីលីពីនដែលបានសម្លាប់មនុស្សរាប់ពាន់នាក់នៅក្នុងយុទ្ធនាការបង្ក្រាបគ្រឿងញៀន
អាចប្រឈមទៅនឹងការចោទប្រកាន់ថាប្រព្រឹត្តបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិរបាយការណ៍អង្គការលើកលែងទោសអន្តរជាតិដែលបានស៊ើបអង្កេតយ៉ាងស៊ីជម្រៅលើសង្គ្រាមប្រឆាំងគ្រឿងញៀននៅហ្វីលីពីនបានឲ្យដឹងថាប៉ូលីសបានប្រព្រឹត្តបទឧក្រិដ្ឋកម្មកាន់តែច្រើនក្រៅតែពីសម្លាប់មនុស្សក្រៅប្រព័ន្ធតុលាការនៅក្នុងនោះគោលដៅរបស់ពួកគេគឺជនក្រីក្រក្រុមការបង្គាប់បញ្ជាពីថ្នាក់លើប៉ូលីសនិងក្រុមអ
ង្កេតរបស់អង្គការលើកលែងទោសអន្តរជាតិបានបង្ហាញទៀតថាការសម្លាប់មនុស្សក្រៅប្រព័ន្ធតុលាការបានរីករាលដាលកាន់តែខ្លាំងធ្វើឡើងដោយចេតនានិងជាប្រព័ន្ធបង្កទៅជាអំពើឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិអង្គការលើកលែងទោសអន្តរជាតិបានចោទប៉ូលីសថាបានបាញ់សម្លាប់ប្រជាជនខ្មែរទីពឹងប្រឌិតផុសតាំងត្រូវគេជួលឲ្យសម្លាប់អ្នកញៀនឆ្នាំហើយបានលួចផលប្រយោជន៍ពីមនុស្សដែលពួកគេសម្លាប់ឬសាច់ញាតិជនរងគ្រោះរបាយការណ៍ក៏បានបង្ហាញទៀតថាប៉ូលីសហ្វីលីពីនមានអរិយាប័ត្រដូចជាអ្នកប្រព្រឹត្តបទឧក្រិដ្ឋដ៏ឃោរឃៅត្រូវគេសន្មតថាជាអ្នកអនុវត្តច្បាប់ប៉ុន្តែប្រឆាំងនឹងច្បាប់សូមបញ្ជាក់ថាសង្គ្រាមប្រឆាំងគ្រឿងញៀននៅហ្វីលីពីនកើតឡើងដោយសារតែលោកដុយតេប្រធានាធិបតីថ្មីទើបជាប់ឆ្នោតក្នុងយុទ្ធនាការឃោសនាបោះឆ្នោតលោកសន្យានឹងលុបបំបាត់បញ្ហាគ្រឿងញៀនតែក្នុងរយៈពេល6ខែប៉ុណ្ណោះហើយក្រោយជោគការដំណើរការពីឆ្នាំមុនមានមនុស្សជាច្រើនពាន់នាក់ត្រូវបានសម្លាប់ក្នុងសង្គ្រាមប្រឆាំងគ្រឿងញៀនខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវិទ្យុ VAYO FM ជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0776085888 0163577171ហេតុការណ៍សំខាន់លោកកសិរីនិងកញ្ញាដែលកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុ FM ជាទីគោរពនេតិផ្សាយបន្តជានេតិហេតុការណ៍សំខាន់រៀបចំជូនដោយសាវិសាលើកឡើងអំពីអ្នកវិភាគយល់ឃើញយ៉ាងណាពីអរិយប័ត្ររបស់លោកហ៊ុនសែនក្នុងរយៈពេលចុងក្រោយនេះនិងបន្តមកគឺជានេតិវិភាគព្រឹត្តិការណ៍កម្ពុជារៀបចំជូនលោកគុណសម្បូរលើកឡើងអំពីសញ្ញលឹកឆ្នោតគណៈបកប្រជាជនបាត់ព្រោះតែមន្ត្រីដេកអោពោះស្ដាប់តែបញ្ជាមេចំណែកឯនេតិកសិកម្មដែលរៀបចំជូនដោយថាចន្ទធីវិញស្ដីពីវិធីនៃការដាំត្រសក់ជ្រូងរយៈពេលចុងក្រោយនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមុខរដ្ឋាភិបាលកម្ពុជាបានបង្ហាញអំពីសកម្មភាពក្រើបក្រោធនិងបានប្រមានខ្លាំងខ្លាំងមកលើថ្នាក់ដឹកនាំគណបក្សសង្គ្រោះជាតិជាស្ដែងក្នុងកិច្ចប្រជុំរដ្ឋសភាកាលពីថ្ងៃទី31ខែមករាដែលជាការពិភាក្សាលើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រការ48ថ្មី3គឺលោកនាយករដ្ឋមន្ត្រីបានប្រមានថានឹងអាចដកហូតទ្រព្យសម្បត្តិលោកសំរងស៊ីរួមនឹងទីស្នាក់ការគណបក្សសង្គ្រោះជាតិការស្នើចង់ឲ្យមានច្បាប់ស្ដីពីអ្នកនយោបាយដែលមានទោសមិនអាចធ្វើជាប្រធានឬអនុប្រធានគណបក្សបានបន្ថែមលើនេះនៅថ្ងៃទី1ខែកុម្ភៈប្រមុខរដ្ឋាភិបាលក៏បានអះអាងថាលោកមិនអនុញ្ញាតឲ្យរដ្ឋមន្ត្រី3រូបចូលឆ្លើយបំភ្លឺនៅរដ្ឋសភាតាមការកោះហៅរបស់គណបក្សប្រឆាំងឡើយព្រោះតែគណបក្សប្រឆាំងមិនបានគោរពច្បាប់និងមិនចូលប្រជុំសភាតាមសកម្មភាពនិងអរិយប័ត្ររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលនេះត្រូវបានអ្នកវិភាគយល់ឃើញយ៉ាងម៉េចខ្លះតាមការសង្កេតនៅពេលដែលការបោះឆ្នោតខិតជិតមកដល់កម្រិតនៃការភ័យខ្លាចរបស់អ្នកនយោបាយពិសេសគណៈបកកណ្ដាលអំណាចហាក់បីដូចជាខ្ពស់ទៅខ្ពស់ទៅការធ្វើនយោបាយដែលចាំតែខ្ទាស់ជើងគ្នាគំរាមកំហែងសម្រុតគ្នាទៅវិញទៅមកនោះគឺមិនបានធ្វើឲ្យមានការរីកចម្រើនទេតែជាការធ្វើឲ្យខាតប្រយោជន៍ទៅវិញនេះគឺជាការបញ្ជាក់ពីសំណាក់លោកមាសនេះអ្នកស្រាវជ្រាវសង្គមនិងនយោបាយដល់ចុងក្រោយយើងមើលទៅហាក់ដូចជាអ្នកនយោបាយខ្មែរនៅក្នុងអាណត្តិនេះក៏ចំណាយពេលទៅតាមសិទ្ធិរយនៅក្នុងអាណត្តិរបស់ខ្លួននោះគឺឈ្លោះគ្នាតែបើយើងឈឺចាប់ចងដូចយ៉ាងអត់មានពេលបានគិតអំពីវិជាតិនៅប្រមាណទេនៅពេលដែលប្រទេសកម្ពុជាក៏ស្ថិតនៅក្នុងទីប្រទេសត្រីតបទៅមួយមានដូចបងអស់នៅក្នុងប្រទេសអង់គ្លេសលោក
លោកកឹមសុខអ្នកខ្លមមើលការអភិវឌ្ឍសង្គមនិងនយោបាយបានមើលឃើញថាសកម្មភាពរបស់នាយករដ្ឋមន្ត្រីនារយៈពេលចុងក្រោយនេះគឺជាការបង្ហាញនូវឥទ្ធិពលនៃការក្តោបក្តាប់អំណាចនិងជាការជ្រួចច្របល់បន្ទាប់ពីបំបែកគណៈបកដែលកំពុងមានប្រជាប្រិយភាពមិនបានសម្រេចជាងនេះទៅទៀតសកម្មភាពនេះកើតឡើងចំកាលៈទេសៈនៃការប្រកួតបោះឆ្នោតរួមនឹងគោលច្បាប់បច្ចុប្បន្នខុសពីគោលច្បាប់ពីមុន តែយ៉ាងណាក៏ដោយលោកកឹមសុខបានសង្កត់ធ្ងន់ថាតើសកម្មភាពដែលប្រមុខរដ្ឋាភិបាលបានធ្វើសមស្របក្នុងលក្ខខណ្ឌប្រជាធិបតេយ្យឬក៏អត់សំខាន់រដ្ឋាភិបាលទីសំខាន់ដែរគឺមានការខ្លួនជាអ្នកខ្លាំងហើយរកវិធីដើម្បីកម្ចាត់គណបកដែលមានប្រជាប្រិយភាពខ្លាំងមិនឲ្យមានអសកម្មភាពជាច្រើនបានដោយវិធីណាមួយប៉ុន្តែ អ្វីដែលគាត់បានធ្វើនឹងវាអាចសមអសម្បត្តិក្នុងលក្ខខណ្ឌប្រជាធិបតេយ្យរបស់រឿងសំខាន់ចំណុចទី1គឺថាគាត់ច្របល់ក្នុងការប្រើយុទ្ធសាស្ត្រកម្ចាត់គណបកប្រឆាំងនឹងបានឯកមិនចេញចំណុចទី2មានថាត់នៅចំកាលៈទេសៈជំនការប្រកួតបោះឆ្នោតចំណុចទី3មានថាត់នៅលក្ខខណ្ឌ1 ដែលគោចូលបោះឥឡូវគោពីគោចូលបោះទៅជាទីធនរយភាគរយប៉ុន្តែគាត់នៅតែសង្ស័យថាគាត់មិនអាចជាបានតាមអ្នកតាមដានស្ថានភាពសង្គមនិងនយោបាយរូបនេះគឺបានបន្តមើលឃើញថាសកម្មភាពបែបនេះរបស់គណៈបកកណ្ដាលអំណាចមិនអាចទាញយកផលចំណេញបានទេផ្ទុយទៅវិញគឺប្រជាប្រិយភាពត្រូវបានធ្លាក់ទៅរកគណៈបកប្រឆាំងទាំងមិនដឹងខ្លួនប្រកាសរឿងដើម្បីធ្វើសព្វយ៉ាងបបាក់មុខទី ប្រទេសតែនឹងក្នុងយុគវ័យគេអីក៏គួរគេនិយាយថាគ្រប់គ្រងទេអញ្ចឹងគឺមួយដែលជាវិជ្ជាប្រិយភាពហើយហើយវាទៅជារឿងជំនាញខ្លាំងទៅដល់គណៈបកប្រឆាំងទៅវិញដែលសូម្បីតែឡើយគណៈបកប្រឆាំងបញ្ជាអីក៏តាមផលហ្នឹងប៉ុន្តែគណៈបកគ្រូជាតិនៅគណៈបកប្រឆាំងហ្នឹងហាក់ដូចជានៅឃើញភាពពិបាកក្នុងការតស៊ូយោបាយណាអញ្ចឹងគឺគណៈបកប្រឆាំង ដែលនឹងជួយជំរុញឲ្យស្ថានភាពនយោបាយត្រូវតែគៀងយ៉ាងម៉េចកុំឲ្យបាក់បាក់នេះហើយនឹងមានឱកាសប្រកួតប្រជែងអានឹងធ្វើជាផលល្អសម្រាប់ប្រទេសជាតិដោយឡែកលោកសូចន្ទាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយគឺបានប្រាប់ដល់វិទ្យុ នៅថ្ងៃនេះថាលោកមើលឃើញពីអេរយាបតរបស់ប្រមុខរដ្ឋាភិបាលបច្ចុប្បន្នហាក់ដើរផ្ទុយពីអ្នកនយោបាយប្រជាធិបតេយ្យដែលធ្វើឲ្យទាំងអ្នកតាមដានសង្គមនិងប្រជាពលរដ្ឋមួយចំនួនហាក់មិនពេញចិត្ត កាកម្រាមកំហែងទាំងនេះបង្ហាញពីភាពស្រន់ស្លោរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលដែលការបោះឆ្នោតឃុំសង្កាត់ក្នុងខែមិថុនាឆ្នាំ2017នឹងការបោះឆ្នោតរដ្ឋសភាក្នុងខែកក្កដាឆ្នាំ2018កាន់តែឈានចូលមកជិតលោកសំរងស៊ីបន្តថាការគម្រាមកំហែងរបស់លោកហ៊ុនសែននេះមិនមានប្រសិទ្ធភាពទេហើយនឹងនាំមកនៅបរាជ័យកាន់តែឆាប់ឡើងចំពោះគណបកកម្មាណិសពថ្ងៃដែលកំពុងតែជ្រួលច្របល់ពីការចាញ់ឆ្នោតនាពេលខាងមុខ ជុំវិញបញ្ហានេះផងដែរលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាគឺបានលើកឡើងថាអ្នកដែលស្លន់ស្លោនៅពេលនេះមិនមែនលោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះទេប៉ុន្តែគឺជាលោកសំរងស៊ីខ្លួនឯងទៅវិញទេដោយសារតែកំពុងតែបាត់បង់អ្វីដែលជារបស់ខ្លួនបន្តិចម្ដងរហូតដល់អស់លោកបន្តថាសភាពការពិតជាក់ស្ដែងនៅពេលបច្ចុប្បន្ននេះបើថាប្រមុខរដ្ឋាភិបាលស្លន់ស្លោគឺស្លន់ស្លោពេលកំពុងកាន់អំណាចក្នុងដៃហើយកំពុងដឹក
ានបាត់បង់អ្វីៗទាំងអស់ពីដៃក៏លោកមកពាក់ព័ន្ធទៅនឹងប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីក៏ត្រូវបានប្រជាពលរដ្ឋមួយចំនួនបានរិះគន់នៅលើបណ្ដាញសង្គម Facebook ថាគឺជាមេដឹកនាំដែលមានភាពកំសាកនិងគ្មានទំនួលខុសត្រូវក្នុងការប្រឈមមុខនឹងការពិតហើយវិធីដែលប្រធានគណៈបកប្រឆាំងរូបនេះតែងតែយកមកដាក់មុខនោះគឺជាការរត់ចោលស្រុកទោះជាយ៉ាងណាក៏ដោយភាពអវិជ្ជមាននិងកំហុសឆ្គងគឺมันមានបុគ្គលណាមួយអាចអាចជាផុតនោះទេសំខាន់គឺស្គាល់កំហុសហើយកែខ្លួនជាថ្មីទន្ទឹមនឹងនេះអ្នកវិភាគក៏បានផ្ដល់ជាអនុសាសន៍ដូចគ្នាថាក្នុងនាមជាអ្នកនយោបាយជើងចាស់គួរតែមានគំរូល្អដល់អ្នកចំនួនក្រោយត្រូវមានការរួបរวมឯកភាពជាតិ
ក៏ចង់ឲ្យមានការប្រកួតប្រជែងដោយដំណាលភាពនិងស្មោះត្រង់អ្នកឈ្នះគឺឈ្នះទាំងសបាចិត្តរីឯអ្នកចាញ់គឺចាញ់ទាំងអស់ចិត្ត នៅថ្ងៃនេះកញ្ញាបញ្ញមនីគឺជាសេចក្តីរាយការណ៍របស់សាវិសាលនៅក្នុងនីតិហេតុការណ៍សំខាន់របស់វត្តជីវយុលើកឡើងអំពីអ្នកវិភាគយល់ឃើញយ៉ាងណាពីអរិយបទលោកហ៊ុនសែនរយៈពេលចុងក្រោយនេះនីតិវិភាគព្រឹត្តិការណ៍កម្ពុជាអនាគតទីប្រាំជាអនាគតនៃកំណែទម្រង់ដ៏ស៊ីជម្រៅរបស់រដ្ឋាភិបាលកម្ពុជាដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំណែទម្រង់ស៊ីជម្រៅធ្វើឡើងដើម្បីស្ដារប្រជាប្រិយភាពគណ
ើនធ្វើការងារតាមតែការបញ្ជាពីថ្នាក់លើពលតើតែមានបញ្ជាពីមេឬពីនាយករដ្ឋមន្ត្រីផ្ទាល់ទើបអាជ្ញាធរឬមន្ត្រីថ្នាក់ក្រោមទាំងនោះស្ទុះស្ទាធ្វើការឬដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋប៉ុន្តែបើគ្មានបញ្ជាពីមេឬពីនាយករដ្ឋមន្ត្រីទេពួកគេហាក់ធ្វើមិនឃើញពីភាពកង្វល់ឬទុកលំបាករបស់ប្រជាពលរដ្ឋឡើយមានបញ្ហាជាច្រើនដែលតម្រូវឲ្យអាជ្ញាធរមូលដ្ឋានដោះស្រាយដូចជាការកកស្ទះចរាចរណ៍នៅតាមដងផ្លូវបញ្ហាសំរាមនៅតាមទីសាធារណៈការកាប់បំផ្លាញព្រៃឈើនិងនេសាទខុសច្បាប់ការទារភាសីនៅទីសាធារណៈការរំលោភចិញ្ចើមផ្លូវរបស់រដ្ឋយកមកធ្វើជាអាជីវកម្មផ្ទាល់ខ្លួននិងមានបញ្ហាជាច្រើនទៀតកំពុងតែបង្កការរំខានទៅដល់ប្រជាពលរដ្ឋធ្វើឲ្យមានការរអ៊ូរទាំមិនពេញចិត្តចំពោះការដឹកនាំប្រទេសរបស់រដ្ឋាភិបាលសព្វថ្ងៃចំពោះអាជ្ញាធរថ្នាក់ក្រោមយើងទទួលស្គាល់ថាមានមន្ត្រីមូលដ្ឋានមួយចំនួនបានបំពេញការងារល្អហើយក៏មានការពេញចិត្តពីសំណាក់ប្រជាពលរដ្ឋដែរប៉ុន្តែចំនួនមន្ត្រីមូលដ្ឋានបែបនេះនៅមិនទាន់មានច្រើននៅឡើយនៅក្នុងសង្គមខ្មែរបច្ចុប្បន្នសព្វថ្ងៃមានច្រើនតែមន្ត្រីអែបអបមន្ត្រីលើកជើងដើម្បីចង់បានលៀបសក្ការៈនិងមន្ត្រីដែលស្ដាប់តែបញ្ជាពីថ្នាក់លើមន្ត្រីបែបនេះហើយទើបបានធ្វើឲ្យសម្លេងគាំទ្ររបស់គណៈបកប្រជាជនកម្ពុជាដឹកនាំដោយលោកហ៊ុនសែនធ្លាក់ចុះ22អាសនៈនៅក្នុងការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2013កន្លងទៅរបៀបបាត់បង់សម្លេងឆ្នោតឬមូលហេតុនាំឲ្យបាត់សញ្ញាឆ្នោតនេះពេលខ្លះមិនចាំបាច់ហៅបណ្ឌិតឬគ្រូទាយមកពីណាដើម្បីស្វែងរកនោះទេហើយក៏មិនបាច់ទៀមទាកែតម្រង់ស៊ីជម្រៅដល់កម្រិតណាដែរគឺយើងឃើញនឹងភ្នែកស្រាប់ដូចសពថ្ងៃតែយ៉ាងណាក៏ដោយយើងក៏មិនអាចស្ដីបន្ទោសតែមន្ត្រីថ្នាក់មូលដ្ឋានដែរបញ្ហាដែលស្ដាប់បញ្ជាពីមេនេះក៏មានការរួមចំណែកពីមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជាមួយចំនួនដែលនៅតែស្រឡាញ់អំណាចរបស់ខ្លួនពួកមន្ត្រីទាំងអស់នោះ
ដែលបានធ្វើឲ្យការងាររបស់មន្ត្រីថ្នាក់ក្រោមឡើយដូច្នេះហើយបានធ្វើឲ្យការងាររបស់មន្ត្រីថ្នាក់ក្រោមត្រូវរាំងស្ទះដោយសារតែរងចាំការសម្រេចពីមេសិន សូមបញ្ជាក់ថាសប្តាហ៍នេះកម្ពុជាដឹកនាំការងារបែបប្រព័ន្ធវិសាហកម្មជាកាល មានន័យថារដ្ឋាភិបាលឬក្រសួងស្ថាប័នធ្វើប្រតិភូកម្មមុខងារសិទ្ធិអំណាចនិងធនធានទៅកាន់អង្គភាពក្រមបង្គាប់ឬទៅកាន់ក្រមប្រឹក្សាប្រភេទណាមួយដើម្បីអនុវត្តមុខងារនេះក្នុងនាមរដ្ឋាភិបាលក្រសួងស្ថាប័ននោះនិយាយសាមញ្ញទៅគឺជាដំណើរការផ្ទេរមុខងារទាំងធនធាននិងថវិកាទៅថ្នាក់ក្រោមជាតិ តាមបែបលទ្ធិប្រជាធិបតេយ្យដើម្បីឲ្យមានដំណាលភាពកញ្ញនីយភាពក្នុងគោលបំណងកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋសរុបមកវិញឱសថដ៏ស័ក្តិសិទ្ធិបំផុតសម្រាប់ដោះស្រាយការងារមន្ត្រីមូលដ្ឋានឲ្យមានលក្ខណៈល្អបានគឺទី1ការអនុវត្តច្បាប់រដ្ឋាភិបាលគួរតែរឹតបន្តឹងការអនុវត្តច្បាប់ចំពោះមន្ត្រីមូលដ្ឋានឲ្យខ្លាំងជាងនេះទាំងម៉ោងការងារ ទាំងរបាយការណ៍ប្រចាំថ្ងៃនិងត្រូវមានក្រុមត្រួតពិនិត្យមួយដែលមានគុណភាពមិនចាំបាច់តែនាយករដ្ឋមន្ត្រីចោះផ្ទាល់នោះឡើយទី2ត្រូវដាក់បេក្ខភាពមេឃុំសង្កាត់ជាមនុស្សមានគុណភាពនិងចំណេះដឹងគ្រប់គ្រាន់មិនមែនដាក់តែបព្វពួករបស់ខ្លួនឬមន្ត្រីគ្មានសមត្ថភាពនោះទេសប្តាហ៍នេះមន្ត្រីថ្នាក់ក្រោមខ្លះ ចំណេះដឹងរបស់ពួកគេអាចនិយាយបានថានៅមានកម្រិតទាបនៅឡើយមិនអាចបង្កើតគំនិតច្នៃប្រឌិតឬគម្រោងស្នើសុំថវិកាដើម្បីអភិវឌ្ឍភូមិឃុំរបស់ពួកគេបានឡើយដូច្នេះហើយបានជាការអនុវត្តមុខងាររបស់ពួកគេនៅមានកម្រិតទាបនិងដេកស្ដាប់តែបញ្ជាពីថ្នាក់លើចំណែកទី3ចំពោះមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលមន្ត្រីដេកអប់អំណាចតែម្នាក់ឯងឡើយពោល គឺត្រូវធ្វើយ៉ាងណាផ្ទេមុខងារនិងសិទ្ធិអំណាចទៅឲ្យមន្ត្រីថ្នាក់ក្រោមបន្ថែមពីមុខងារនិងសិទ្ធិអំណាចរដ្ឋាភិបាលក៏មិនអាចមើលរំលងក្នុងការផ្ដល់ទាំងធនធានមនុស្សនិងថវិកាឲ្យបានគ្រប់គ្រាន់និងមានដំណាភាពគណៈនាយកភាពតាមតែអាចធ្វើទៅបានក្នុងន័យបង្កភាពងាយស្រួលក្នុងការបំពេញមុខងាររបស់មន្ត្រីថ្នាក់មូលដ្ឋាន លោកសុនីងកញ្ញាបាញ់មីនេះគឺជាសេចក្តីរាយការណ៍របស់គូនសម្បូរនៅក្នុងនីតិវិភាកប្រតិការកម្ពុជាលើកឡើងអំពីសន្និដ្ឋានគណៈប្រជាជនកម្ពុជាបាត់ព្រោះតែមន្ត្រីដេកអោពោះស្ដាប់តែបញ្ជាមេជំរាបសួរលោកសុនីងបណ្ណាចា៎បាទជំរាបសួរបងចាសសូមជំរាបផងដែរថាលោកសុនីងបណ្ណាគឺជាអ្នកជំនាញបច្ចេកទេសខាងផ្នែកកសិកម្មធម្មជាតិឬកសិកម្មសរីរាង្គនិងគ្មានសារធាតុគីមី បច្ចុប្បន្នលោកជានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកសិកម្មធម្មជាតិ SBN និងជាទីប្រឹក្សាបច្ចេកទេសឯកក្រុមហ៊ុនផ្សេងផ្សេងទៀតនៅក្នុងប្រទេសកម្ពុជាសូមជម្រាបផងដែរថាមជ្ឈមណ្ឌលកសិកម្មធម្មជាតិ SBN មានទីតាំងស្ថិតនៅភូមិតកុចឃុំស្រងាយស្រុកព្រៃឈរខេត្តកំពង់ចាមសំណួរជាដំបូងរបស់នាងខ្ញុំនិងខ្ញុំចង់សួរទៅលោកសុបណ្ណាបន្តិចថាតើយើងគួរតែជ្រើសរើសពូជត្រសក់បែបណាទៅដែលវាអាចទទួលបានទិន្នផលខ្ពស់និងធន់ទៅនឹងជំងឺចា៎បច្ចុប្បន្ននេះគឺគេមិននិយមប្រើប្រាស់ពូជ ដែលយើងនៅក្នុងស្រុកទីទេគឺបច្ចុប្បន្ននេះគេប្រើពូជត្រសក់ម្យ៉ាងដែលគេឲ្យឈ្មោះថាជាពូជហៃព្រីសហើយយើងហៅខ្មែរថាជាពូជបង្កាត់ហើយពីព្រោះពូជត្រសក់ប្រភេទហ្នឹងវាមានលក្ខណៈធន់ទ្រាំជាមួយនឹងអាកាសធាតុវាមិនសមជាមួយអាកាសធាតុនៅប្រទេសកម្ពុជាយើងបានហើយវាធន់ជាមួយនឹងសត្វល្អិតហើយជាពិសេសនោះគឺវាទទួលបានទិន្នផលច្រើន តែលោកអាចជម្រាបបានពីបច្ចេកទេសនៃការដាំត្រសក់បាននេះថាតើយើងគួររៀបចំដោយដូចខ្លះទៅក្នុងការដាំនឹងចា៎ទាក់ទងជាមួយនឹងបច្ចេកទេសនៃការដាំដុះបច្ចុប្បន្ននេះគឺកសិករគាត់មានវិធីពីររបៀបទី1គាត់បដោះសិនបានគាត់ដាំហើយទី2គឺគាត់ដាំគ្រាប់ផ្ទាល់តែម្ដងហើយវិធីទាំងពីរនេះគឺយើងបដោះកូនដាំដែលល្អ ពីព្រោះអីទី1ពូជកណាពូជជាល្អអញ្ចឹងគឺវាមានតម្លៃហ្នឹងក៏គួរសមដែរហើយយើងធ្វើការបដោះធ្វើឲ្យត្រសក់ហ្នឹងពេលដែលយើងបដោះហើយបានរយៈពេល 10 ថ្ងៃទៅ 12 ថ្ងៃហ្នឹងគឺយើងយកទៅដាំនៅលើរងធ្វើឲ្យវាមានកម្លាំងហើយទី1ទៀតយើងអត់បាត់ចន្លោះគុំ ហើយយើងចំណេញដោយសារយើងដាក់តែក្នុងមួយគុំហ្នឹងតែម្ដងចឹងម្ដងយើងដាក់តែមួយគ្រាប់ ក៏គឺយើងដាំគ្រាប់ផ្ទាល់គឺយើងដាក់ម្ដងពី3គ្រាប់អីហ្នឹងទៅដែលពួកអីយើងខ្លាចវាអត់ដុះឬក៏មានសត្វអីវាស៊ីអញ្ចឹងហ្នឹងបងគឺក៏ដុះមកហើយចរិតកាត់ទៅអញ្ចឹងវាអត់មាន
ដំណាំនៅក្នុងរណ្ដៅហ្នឹងអញ្ចឹងការបដោះគ្រាប់ហើយបានយកទៅដាំហ្នឹងវាអត់បាត់រណ្ដៅវាធ្វើឲ្យយើងចំណេញទូពីព្រោះកណាសត្វល្អិតមកចំនួនដូចជាសត្វចម្រិតអីជាដើមហ្នឹងឬក៏យើងហៅថាកតលលំនេះហ្នឹងចាប់ពី 10% ទៅហើយជុំកាមតាមសិទ្ធិ%%ទៅលិមួកសត្វ20%ហើយនឹងកាក់សំណល់ជីសរីរាងហ្នឹង5%ទៅហើយនឹងកាក់សំណល់ផ្សេងៗដូចជាកាក់សិតឬកុំទឹកអាចរណារិពុកផុយអីឬកុំកាមពុកផុយហ្នឹងក៏5%អញ្ចឹងនិយាយលបាយដីហ្នឹងឲ្យចប់ហ្នឹងទៅហើយយើងដាក់បន្តនៅក្នុងជាកូនថងជាកន្ទូងឬក៏ជាត្រី ពីផ្នែកទៅលើដំណាំរសក់ហ្នឹងវាមានពពួកដើមមាសហ្នឹងមកផ្នែកទៅហើយនឹងមានពពួកទឹកកើហើយនឹងចៃអញ្ចឹងក្នុងការការពារយើងអាចផ្សំថ្នាំពុលសរីរាង្គឬយើងហៅថាថ្នាំពុលធម្មជាតិហ្នឹងពីស្លឹកដើមក្តីពីម្ទេសក្តីពីខ្ទឹមពីម្រេងពីខ្ញីអីជាដើមអញ្ចឹងទៅអាហ្នឹងគឺពីទឹកខ្មេះពីស្រាសអីអញ្ចឹងទៅហើយយើងត្រូវធ្វើការបាញ់វាហ្នឹងក្នុងអាសប្តាហ្នឹងម្ដងឬក៏ពីរដងអីអញ្ចឹងទៅ ហើយវិធីមួយទៀតគឺជាការដាំដំណាំជារបងជាងអាចដាំជាដាំដំណាំពោតពោតយើងហ្នឹងឬក៏អាចដាំជាស្បៃរឿងជុំវិញចំការឬក៏ជុំវិញដំណាំដែលយើងត្រូវដាំហ្នឹងអញ្ចឹងទៅដើម្បីធ្វើជារបងតាក់ទាញសត្វល្អិតហ្នឹងឲ្យទៅរោមទៅស៊ីដំណាំហ្នឹងចាសសំណួរមួយទីនេះខ្ញុំចង់សួរបញ្ជាក់បន្ថែមថាអូនៅតាយៈពេលប្រមាណដែលយើងអាចប្រមូលផលពីវាបានបច្ចុប្បន្ននេះគឺ បើតាមបច្ចេកទេសគឺយើងរយៈពេលមកភ័យ5ថ្ងៃបានយើងចាប់ដើមឬក៏30ថ្ងៃបានយើងចាប់ដើមប្រមូលផលបានប៉ុន្តែទៅតបបច្ចុប្បន្ននេះទៅ20ថ្ងៃនេះយើងចាប់ដើមបានហើយហើយបើតាមកសិករជើងមកចំនួនគាត់មានវិធីមួយទៀតគឺគាត់ប្រើអកតាអកមូនជួយជំរុញជួយពង្រីកអីហ្នឹងគឺតែសម្រាប់3ថ្ងៃ15ថ្ងៃហ្នឹងគឺគាត់បានបែរហើយតែបញ្ហាហ្នឹងដែលខ្ញុំហើយនិងអ្នកបច្ចេកទេសមកចំនួនហ្នឹងក៏គង់តែគិតហើយនិងកំពុងតែ
ុនគេពីព្រោះគាត់ប្រើផ្ទាល់លោកសិបណ្ណាប្រសិនបើជាមានប្រជាកសិករក៏ដូចជាបងប្អូនដែលគាត់ចង់ដឹងពីរបៀបនៃការដាំដំណាំកសិកម្មក៏ដូចជាចង់ជានៅជាស្រីរៀងដែលលោកផលិតហ្នឹងតើគាត់អាចតាក់ទងទៅលោកតាមរយៈអ្វីដែរទៅជាបាទបងប្អូនប្រជាកសិករយើងគាត់អាចតាក់ទងមកខ្ញុំតាមរយៈលេខទូរស័ព្ទ012 4087497ឬក៏099 8956ឬក៏0961 100 1000បាទជាអគ្គនាយកនៃលោកសិបណ្ណាដែលបានចំណាយពេលវេលាក្នុងការផ្ដល់កិច្ចសម្ភារដល់វិទ្យុនៅក្នុងនីតិកសកម្មនៅថ្ងៃនេះជម្រាបលាអគ្គនាយកលោកច្រើនចា៎បាទអរគុណជម្រាបលាចាខ្ញុំសូមអរគុណថាចន្ទធីដែលបានរៀបចំកិច្ចសម្ភារនៅក្នុងនីតិកសកម្មលើកឡើងអំពីវិធីសាស្ត្រនៃការដាំត្រសក់ជ្រូងលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភារបទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com លោកអ្នកស្ដាប់វិទ្យុ VAYO FM ជាទីគោរពមុននឹងបន្តបញ្ចប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងខ្ញុំសូមសង្ខេបជូនព័ត៌មានសំខាន់ៗឡើងវិញបន្ទាប់ពីខ្ញុំបានចោទពួកគាត់ថាជាអូក្រិតថាជាជនអូក្រិតដែលពាក់ព័ន្ធក្នុងអូក្រិតកម្មប្រឆាំងមនុស្សលោកគឺការអនុវត្តផែនការក5នៅក្នុងប្រទេសកម្ពុជាកាលពីឆ្នាំ1984ដល់ឆ្នាំ1988ក៏ពួកគាត់ទាំងពីរនាក់នេះអត់ហ៊ានប្តឹងខ្ញុំទេពីព្រោះខ្លាចសកលលោកលាតត្រដាងពីប្រវត្តិសាស្ត្រប្រទេសកម្ពុជាកាលពីសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលជារបបបន្ទប់ដោយកងទ័ពយួនឈ្លានពាននេះជាការថ្លែងចំអករបស់លោកសំរងស៊ីទៅកាន់លោកហ៊ុនសែននិងលោកហេងសំរិនប៉ុន្តែគណៈបកប្រជាជនកម្ពុជាប្រកាសថាមិនប្តឹងលោកសំរងស៊ីពីរឿងក5ទេទុកឲ្យពរដ្ឋជាអ្នកវាយតម្លៃចុះលោកអស្រីនិងកញ្ញាសំណុំរឿងតំណាងរាជគណៈបកប្រឆាំងពីររូបគឺលោកហងសុខួរនិងលោកអ៊ុំសំអានពិតជាធ្ងន់ធ្ងរមិនអាចលើកលែងទោះបានទេនេះបើតាមការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ុន្តែសម្រាប់លោកមេធាវីសុកសំអឿនអះអាងថាសំណុំរឿងលោកហងសុខួរនិងលោកអ៊ុំសំអានអាចស្នើព្រះមហាក្សត្រលើកលែងទោះបានប្រសិនបើលោកនាយករដ្ឋមន្ត្រីចង់ធ្វើរឿងដាច់ដោយឡែកមួយទៀតនិយាយអំពីមានការលើកឡើងយ៉ាងផុសផុលតាមរយៈបណ្ដាញសង្គម Facebook ថាព្រៃឈើនៅកោះរុងបានរងការកាប់បំផ្លាញទន្ទ្រានយកដីយ៉ាងអនាធិបតេយ្យពីឈ្មោះអ្នកមានអំណាចក្រោមរូបភាពជួលប្រជាពលរដ្ឋក្រីក្រឲ្យកាប់រុករានដើម្បីបន្លំភ្នែកអាជ្ញាធរហើយពាក់ព័ន្ធទៅនឹងបញ្ហានេះអភិបាលខេត្តព្រះសីហនុមិនទាន់អាចបញ្ជាក់បានឡើយទេដោយគ្រាន់បង្ហើបថានៅក្នុងប្រតិបត្តិការបង្ក្រាបការកាប់ឈើនៅកោះរុងនោះបានរឹបអូសឧបករណ៍ប្រើប្រាស់និងខាត់ខ្លួនពលរដ្ឋដែលជាអ្នកស៊ីឈ្នួលកាប់ឈើនេះមួយចំនួនលោកស្រីនិងកញ្ញាកម្មវិធីផ្សាយព័ត៌មានវិទ្យុយុរយៈពេល1ម៉ោងនេះបានមកដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុយុតាំងពីនាទីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់ខ្ញុំសូមអរគុណដល់ប្រិមត្តដែលកំពុងស្ដាប់តាមរយៈគេហទំព័រនិងប្រិមត្តដែលកំពុងស្ដាប់តាមរយៈគេហទំព័ររបស់វិទ្យុយុនិងកំពុងទស្សនាការ live ផ្ទាល់តាមរយៈ Facebook នេះផងដែរនៅពេលនេះនាងខ្ញុំអ៊ុនសុកឡាជាអ្នករៀបចំកម្មវិធីផ្សាយសូមអរគុណនិងសូមជម្រាបលា